ចាក់កសោមលំអនកាយគ្រប់នឹងជម្រាបសួរដល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានលទ្ធផលចាសសំទោសតម្រុយឆ្នោតយួនរបស់ABCD ចាថ្ងៃទី 7ខែ12ទាំងអស់គ្នាចាវើត្រឡប់មកជួបគ្នាសាជាថ្មីនៅក្នុងតម្រុយឆ្នោតយួនចាបោះ ចឹងកុំឲ្យខាតពេលយូរយើងចូលដល់តម្រុយឆ្នោតថ្មីរបស់យើងគឺថ្ងៃទី7ខែ12ឆ្នាំ2020ចាហើយចំពោះពុកម៉ែបងប្អូនដែលមិនទាន់បានជជឿក សូមបញ្ជាក់តម្រុយឆ្នោតនេះគឺអាចលេខបានទាំងឆ្នោតខ្មែរនិងឆ្នោតវៀតណាមចាហើយយើងពុកម៉ែបងប្អូនចំណាំមើលទៅតាំងពីនាងខ្ញុំធ្វើមកពុកអាបេសេដេគឺមិនដែលថ្ងៃណាមិនចូលទេគឺចូលរាល់ថ្ងៃតែម្ដងណាពុកម៉ែបងប្អូនចាចាហើយលេខតិចតិចស្រួលចាស់ចាហើយយើងមិនចាំបាច់តាយរុំលេខគឺយើងចាក់បានទាំងពីរម៉ោងតែម្ដងគឺម៉ោង 4 កន្លះនិងម៉ោង 6 កន្លះចាចា 6 ចា82ចានឹង00ហើយសម្រាប់លេខអូចាំបងប្អូនធ្វើការអូសនៅខ្ទង់00ចាខ្ទង់40ចានឹងខ្ទង់8សម្រាប់3លេខចារឹកគឺយើងហៅថាលេខធំហ្នឹងគឺមានលេខ800ចាសំទុះ508គត់ ចា 405 ចា នឹង 600 ចា 5 ចា សំទុះ 558 ចា ចឹងនេះគឺជា តម្រុយឆ្នោតយួនពោះ ABCD ថ្ងៃទី 7 ខែ 12 ឆ្នាំ 2020 ពុកម៉ែបងប្អូនគឺអាចយកទៅផ្សងសំណាងបានចុងក្រោយជូនពោះសំណាងល្អនឹងហេហេទាំងអស់គ្នាសូមអរគុណសូមជម្រាបលា